សូមគោរពបងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេស Fan Fan ដែលតែងតែតាមដាននិងគាំទ្រកម្មវិធី Miss Grand Cambodia និងបេក្ខភាព Miss Grand ជារៀងរាល់ឆ្នាំ។ The Life Fan Fan ដែលស្រឡាញ់និងគាំទ្រ Miss Grand Cambodia មានដឹងអត់ថា Miss Grand ដែលតំណាងឲ្យខេត្តក្រុងនីមួយៗមានទេពកោសល្យនិងសម្រស់ស្រស់ស្អាតកម្រិតណា។ហើយថ្ងៃនេះក្រុមការងារយើងសូមបង្ហាញរូបភាពនិងវីដេអូសកម្មភាពខ្លះៗរបស់ Miss Grand តំណាងឲ្យខេត្តក្រុងនីមួយៗដែលពួកគាត់មានសម្រស់ពិតជាស្រស់ស្អាតមែនទែន។ដែល Miss Grand ទី1គឺកញ្ញាចាប់សុផាភិត Miss Grand បន្ទាយមានជ័យទី2ភូផាធិយា Miss Grand បាត់ដំបងទី3ផនស្រីពី Miss Grand កំពង់ចាមទី4ប៊ីសធីរី Miss Grand កំពង់ឆ្នាំងទី5ម៉ៃឈូនី Miss Grand កំពង់ស្ពឺទី6នីលីឡាMiss Grand កំពង់ធំទី7ធីគុនធា Miss Grand កំពតទី8ឈុកសាវី Miss Grand កណ្ដាលទី9ដំស្រីដែន Miss Grand កែបទី10គុងនីកាអ៊ីនធង Miss Grand កោះកុងទី11សុករតនា Miss Grand ក្រចេះទី12អែនសុភ័ក្រMiss Grand មណ្ឌលគិរីទី13កុងសិជាតា Miss Grand ឧត្តមមានជ័យទី14ចិនលីម៉ា Miss Grand រាជធានីភ្នំពេញទី15នីដាលីន Miss Grand ក្រុងប៉ោយប៉ែតទី16ប៉ោយធីតា Miss Grand ព្រះសីហនុទី17គឺសៀកលីវ Miss Grand ព្រះវិហារទី18កុលនីកា Miss Grand ប្រៃវែងទី19ស្រេងលីហួរ Miss Grand ពោស័តទី20ម៉ាយដាវី Miss Grand រតនគិរីទី21ឌីបញ្ញាវិមិលី Miss Grand សៀមរាបទី22ស៊ីនលីដា Miss Grand ស្ទឹងត្រែងទី23ហ៊ុនរតនភូមិMiss Grand ក្រុងសួនទី24រីស្រីណេត Miss Grand ស្វាយរៀងទី25ម៉នសុវណ្ណរតនា Miss Grand តាកែវទី26អៀមផាយា Miss Grand ក្រុងតាខ្មៅទី27ស៊ីថាស្រីលីន Miss Grand ត្បូងឃ្មុំឃើញថា Miss Grand តំណាងខេត្តក្រុងនីមួយៗពិតជាមានសម្រស់ស្រស់ស្អាតមែនទែនសម្រាប់បងប្អូនឬក៏ Fan ដែលស្រឡាញ់គាំទ្រ Miss Grand Cambodia ឆ្នាំនេះ Miss Grand តំណាងខេត្តក្រុងណាស្រស់ស្អាតជាងគេនិងសាកទូទាយមើលថា Miss តំណាងខេត្តក្រុងណាអាចដណ្ដើមមកុដ Miss Grand Cambodia 2024នេះកុំភ្លេចចូល comment ទាំងអស់គ្នាណាសូមអរគុណសូមជម្រាបលា